ឈែបរុនីតកម្មប្រិយចម្រិតតៃទៀតភក្ត្រាកូនទូរទុសូនតារាផ្កាកំពង់ធំស្រាក់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នែកកំណត់បាទសូមទឹកបន្តិចយុវជនហេតុអ្វីហ៊ុនសែនខ្លាចយុវជនតាមពិតសំណួរនេះរុនឆៃលីមិនគួរសួរបងប្អូនដឹងទាំងអស់ប៉ុន្តែកាលណាខ្ញុំលើកយកមកនិយាយនេះគ្រាន់តែជាការបញ្ញាក់បង្ហាញអំពីការពិតតែប៉ុណ្ណោះពួកអ្នកណាក៏ដឹងថាហ៊ុនសែនខ្លាចយុវជនពីព្រោះខ្ញុំនិយាយពី3ចំណុចយុវជនគឺជាចលករនៃការផ្លាស់ប្ដូរបងប្អូនត្រូវចាំយើងមើលទៅលើពិភពលោកនៅបង់ក្លាដេសក៏ដោយនៅប្រទេសថៃក៏ដោយនៅប្រទេសកម្ពុជាក៏ដោយប្រទេសកម្ពុជាយើងនិយាយទៅកាលពីបាតកម្មណាឆ្នាំ2013ឆ្នាំ2014ដឹកនាំដោយកម្មសាសំស៊ីតែមានចាស់ចាស់ប្រមាណអ្នកលីអេជួនគឺសិតតែយុវជន 90% ហើយយើងមើលគណៈបកប្រឆាំងតែអ្នកគ្រប់ត្រគណៈបកប្រឆាំងអ្នកគ្រប់ត្រសិតតែយុវជន 80% ឥឡូវយើងមើលនៅកូរ៉េអ្នកទឹកបាតកម្មសិតយុវជននៅជប៉ុនសិតយុវជននៅអឺរ៉ុបមានចាស់ចាស់ច្រើនយុវជនណាស់ហើយភាគច្រើនយុវជនថ្មីថ្មីអត់សូវបានមកអឺរ៉ុបទេចឹងតែចាស់ចាស់ដែលគាត់មកកាលជំនាន់ជនពីខ្លួនទស្សវត្សឆ្នាំ80ឯហ្នឹងនៅនេះចឹងមិនមានយុវជនតិចនៅអឺរ៉ុបនៅអឺរ៉ុបនិងអាមេរិកបាទប៉ុន្តែនៅតែយុវជនទឹកចិត្តច្រើនចឹងយុវជនណាបងប្អូនខ្ញុំនិយាយមួយម៉ាត់បងប្អូនមិនបាច់បងប្អូនយល់អស់លីថាហើយខ្លាំងយុវជនបងប្អូនយុវជនខ្ញុំនិយាយមួយម៉ាត់យុវជនចូលចិត្តការផ្លាស់ប្ដូរទោះជាយុវជននៅក្នុងគណៈបព្វជិជនក៏ដោយសួរសូនតារដឹងពីណាមកទស្សនវិជ្ជាចិត្តវិជ្ជាគឺសិក្សាអំពីធម្មជាតិហើយនៅលើពិភពលោកយើងនេះគឺគេដាក់ឈ្មោះវិស័យអប់រំគេដាក់នៅបារាំងក៏ដោយគេដាក់ឈ្មោះក្រសួងអប់រំយុវជននិងកីឡាមែនទេក្រសួងអប់រំយុវជនព្រោះយុវជនហ្នឹងជាចលនានៃការផ្លាស់ប្ដូរហើយយុវជនណាវាអត់ត្រូវការរបស់ដដែលទេផ្នែកគំនិតរបស់យុវជនគឺវាថ្មីរហូតដូច្នេះកម្លាំងយុវជនពេចអ៊ីមបើកណាវាថ្មីគឺអ្នកឯងចង់យកទឹកអប់ទៅបាញ់លើលិមុខក៏វាអត់កើតដែរយើងចំណុចតែមួយទេចម្លើយទោះយើងនិយាយច្រើនយ៉ាងណាក៏ដោយណាយុវជនចូលចិត្តការផ្លាស់ដូបងប្អូនវាអត់ខ្វល់ថាអានឹងល្អប៉ុណ្ណាទេវាចូលចិត្តការផ្លាស់ប្ដូរហើយនៅប្រទេសណាក៏ដោយដើម្បីទប់ចរន្តមួយបានគឺគេត្រូវបង្ក្រាបយុវជនចឹងមិនហ៊ុនសែនគាត់បង្ក្រាបយុវជនឃើញទេវាព្រោះគាត់ដឹងថាចាស់ចាស់បាក់ស្បាតបាត់ពិសោធន៍មើលនៅស្រុកខ្មែរចាស់ចាស់មិនត្រឹមតែបាក់ស្បាតទេគឺបំភ័យក្មេងក្មេងបន្តទៀតទៅគាត់ព្រោះគាត់ឆ្លងកាត់គាត់ឆ្លងកាត់របបប៉ុលពតគាត់ឆ្លងកាត់របបលន់នល់គាត់ឆ្លងកាត់សង្គ្រាមហ្នឹងគាត់បំភ័យក្មេងមិញអូអូក្មេងៗនៅស្រុកខ្មែរភ័យតាមម៉ែឪប៉ុន្តែនៅក្រៅស្រុកអត់មានម៉ែឪណាបំភ័យណាទូរស័ព្ទមកប្រាប់ម៉ែឪវិញតើអឺម៉ែឯងកុំចេះមកអាហ្នឹងណាបាទនេះខ្ញុំនិយាយថាចរន្តតែមួយនេះគឺយុវជនវាចូលចិត្តការផ្លាស់ប្ដូរឥឡូវយើងទីនៅវិញសុខឲ្យចំអានេះខ្ញុំនិយាយយុវជនទូទៅចុះនៅក្នុងប្រទេសកម្ពុជានៅក្នុងប្រទេសកម្ពុជាយុវជន 80% មែនទេគឺអត់គ្រប់គ្រងរបបគុណច្បាស់ណាស់អត់គ្រប់គ្រងរបបគុណទេនិយាយឲ្យលោកគ្រូសិតពាក់អាវអា
ាហ្នឹងចុះមកគេចាប់ឲ្យធ្វើមិនមែនដូចឆាន់ពាក់ឯណាឥឡូវឲ្យឆាន់ពាក់ទៅកុំចាប់មនុស្សកុំទៅបង្ខំកុំទៅដាក់បញ្ជាតាមក្រសួងអប់រំតាមវិទ្យាល័យកុំដាក់បញ្ជានាយកមួយជាប្រធានគណៈបកប្រជាជននៅសាលាហ្នឹងគ្រូត្រូវទៅចូលគណៈបកប្រជាជនសោះត្រូវទៅចូលសមាជិកហើយហាមកុំឲ្យគេធ្វើនយោបាយកុំដាក់ចឹងយើងឲ្យសេរីដូចស្រុកថៃដូចស្រុកយួនដូចស្រុកអីបងប្អូនតាមួយវិទ្យាល័យមក1000អ្នកគាំទ្រហ៊ុនសែនតា2 3អ្នកទេមិនថាអ្នកឯងខំប្រឹងធ្វើអីទេអញ្ចឹងហ៊ុនសែនគាត់ខ្លាចណាស់ណាយុវជនហើយបច្ចុប្បន្នទៀតនៅក្នុងប្រទេសកម្ពុជាខ្ញុំថាខ្ញុំអាចនិយាយថា 80% ចុះយុវជនស្អប់របបហ៊ុនហើយហ៊ុនសែនគាត់ចាស់ហើយកូនគាត់ថ្មីអញ្ចឹងបើសិនជាអត់មានការគ្រប់គ្រងពីមនុស្សចំនួនថ្មីទេពេលដែលគាត់ស្លាប់បាត់ទៅគាត់អាចធានាថាតើរបបកូនគាត់នឹងអាចនឹងថឹងប៉ុណ្ណាគាត់អត់មានគាត់អាចធានាបានមែនទេព្រោះគាត់នៅគាត់ធានាបានអក្រាតាមប្រពៃអញ្ចឹងបើកណាអាផ្នត់កំណត់នឹងវាប្រែប្រួលហ្នឹងបងណារបើទៅសំបីតែស្ដាច់ផែនដីមានអំណាចប៉ុណ្ណាគាត់ទៅថាដូចជំនាន់1000ឆ្នាំមុនគាត់ទៅដែរអានឹងហៅកម្លាំងយុវជនហើយច្បាស់ណាស់កម្លាំងយុវជនបច្ចុប្បន្នណាអត់គ្រប់គ្រងហ៊ុនសែនទេ 80% ហ៊ុនសែនខ្លាចរឿងថាអត់គ្រប់គ្រងហ៊ុនសែននឹងច្បាស់អញ្ចឹងហើយបានគាត់មិនអាចធ្វើលំហសេរីភាពឬការបោះឆ្នោតបានទេខ្ញុំនិយាយចំក្រោយប៉ុណ្ណេះមិនតិចជារឿងតិចយុវជនវាជាក្រដាស់សបើប្រឡាក់អីប្រឡាក់ទឹកថ្នាំពោអីវាប៉ុណ្ណឹងត្បិតយុវជននៅក្នុងប្រទេសកម្ពុជាមានច្រើនសន្តានប៉ុន្តែបើយើងមើលអាធំធំពីរគឺពួកពលគ្រឿងញៀននិងពួកធម្មតាពួកធម្មតាហ្នឹងយុវជនធម្មតាចង់និយាយថាយុវជនទាំងគាំទ្រគណៈបកប្រឆាំងគាំទ្រគណៈបកប្រជាជនយុវជនឯករាជ្យអានឹងមានទំហំធំអាយុវជនពលគ្រឿងញៀនហ្នឹងណាដែលហ៊ុនសែនអត់ខ្លាចសោះដែលកើតមកពីរបបហ៊ុនហ្នឹងណាគឺបានសម្លាប់ប៉ូលីសបងប្អូនមានឃើញគេចែកផ្សាយកាត់បិញ្ចាក់ប៉ូលីសខ្ញុំសូមតារាសូមចូលរួមរំលឹកទុកដល់ក្រៀមក្រំជាមួយនឹងក្រុមគ្រួសារប៉ូលីសនៅនគរបាលមរុខដែលបំពេញបេសកកម្មស្លាប់ទៅក្នុងការបំពេញបេសកកម្មអានឹងយើងត្រូវតែប្រឆាំងជាមួយនឹងមែននេះគ្រឿងញៀនរហូតហេតុនេះបានជាប្រទេសសិង្ហបុរីប្រទេសវៀតណាមគេយកអាអ្នកជួញដូរគ្រឿងញៀនមេធំធំទៅជួកពីព្រោះគ្រឿងញៀនណាបងប្អូនវាសម្លាប់មនុស្សអ្នកខ្លះទៅចាប់អ្នកក្មេងៗចែកចាយគ្រឿងញៀនមួយខាំពីរខាំមួយគីឡូពីរគីឡូប៉ុន្តែត្រូវដឹងថាអានឹងមកពីណាខ្លួនអត់បានពង្រឹងវិស័យអប់រំតាមពិតត្រូវប្តឹងរដ្ឋដែរបងប្អូនបើសិនជាស្រុកកម្ពុជាមានប្រជាធិបតេយ្យពិតប្រាកដខ្ញុំចង់ប្តឹងរដ្ឋាភិបាលរឿងបណ្ដាលឲ្យគ្រឿងញៀនចូលទៅក្នុងសាលាបងប្អូនមានដឹងទេក្មេងៗនៅស្រុកខ្មែរគ្រឿងញៀនចូលទៅក្នុងសាលាឬចូលទៅក្នុងភូមិត្រូវប្តឹងរដ្ឋាភិបាលមនុស្សស្រុកនេះគេប្តឹងរដ្ឋាភិបាលមិននេះវាច្រើនពេកហេតុអីពីព្រោះពេលដែលក្មេងៗនឹងវាប្រើគ្រឿងញៀនទៅគឺវាគ្រប់គ្រងខ្លួនឯងអត់បានវាទៅជាមនុស្សដោយឡែកគេទៅជាសាហាវព្រៃផ្សៃវាបង្កអសន្តិសុខដល់គ្រួសារសង្គមណាបងប្អូនវាមិនសម្រាប់តែនេះទេគ្រួសារសក់វាបំផ្លាញគ្រួសារខ្លួនឯងវាបំផ្លាញប្រទេសជាតិតែម្ដងទាំងមូលពីព្រោះប្រទេសជាតិមូលទាំងមូលគឺជាកោសិកាដែលមនុស្សទាំងអស់នេះរួមផ្សំគ្នាបើកម្ពុជានៅតាមស្រុកនៅតាមភូមិហើយសួរថាតើចាប់ពួកនឹងណាចាប់វាទៅឯណាចាប់វាយកទៅបង់លុយតន្តែអានឹងគឺចិញ្ចឹមពួកគ្រឿងញៀនទេ
ចាត់វាដើម្បីឲ្យម៉ែឪចូលលុយទៅលោះសួរថាចូលលុយទៅលោះចេញពីបលិសមកអានោះវាខ្លាយទៅជាទេវតាដែលលីពុយវាខ្លាយទៅជាមនុស្សស្អាតស្អំប្រទេសកម្ពុជាយើងណារបួសពីការមានជំងឺបើខ្ញុំតដឹកនាំប្រទេសជាបឋមខ្ញុំនឹងធ្វើកិច្ចសហប្រតិបត្តិការជាមួយអង្គការអន្តរជាតិឬក៏ធ្វើមូលនិធិផ្សេងមាននរណាម្នាក់មានរដ្ឋាភិបាលឬក៏ជំនួយរដ្ឋាភិបាលបង្កើតនីតិសម្បទាគ្រឿងញៀនឲ្យទប់ស្កាត់ឲ្យបានចាប់អាធំធំដូចជាកូនសិស្សក្រោមអាយុ25ឆ្នាំប្រើប្រាស់គ្រឿងញៀនអីហ្នឹងអានឹងចាប់វាទៅឯណាហាតើការចាប់គឺបើសិនជាការចាប់ពួកគ្រឿងញៀនហ្នឹងមិនមែនចាប់មួយថ្ងៃទេចាប់ហែង20ឆ្នាំហើយមិនគួរចាប់ពីមិនរឹកមិនក៏វាកើនឥឡូវយើងគិតអាកម្មវិធីបង្ក្រាបគ្រឿងញៀននៃរបបហ៊ុនហ្នឹងកើតមកហ្នឹងវាអត់បានបង្ក្រាបគ្រឿងញៀនវាកើនដូចតែខ្ញុំនិយាយចឹងនៅក្នុងរបបហ៊ុនណាបកើតអីមួយស៊ីអាហ្នឹងមកអត់មានតែបង្ក្រាបទេណាអត់តែបង្កើតរដ្ឋបាលប្រេឈើគឺមាននឹងប្រេឈើហ្នឹងបង្កើតអាញាធរគ្រឿងញៀនគឺមានគ្រឿងញៀនគ្រឿងញៀនរីកបដោយណានេះបងប្អូនទីបង្កើតអីស៊ីហ្នឹងបង្កើតដែលគេហៅថាដែលរដ្ឋបាលប្រេឈើអស់ប្រេឈើលីងពួកអាអ្នកដែលទៅកាន់រដ្ឋបាលប្រេឈើហ្នឹងយកមុខយកអាទូនីតិហ្នឹងមិនតែបង្ក្រាបប្រេឈើទេគឺទៅរកស៊ីប្រេឈើបង្កើតនេសាទអស់អានេសាទហ្នឹងបង្កើតគ្រឿងញៀនហ្នឹងលក់គ្រឿងញៀនទៅបងប្អូនធ្វើនយោបាយដឹកនាំប្រទេសត្រូវតែតាំងចិត្តថាប្រហែលឆ្នាំទៀតឲ្យថយសល់ប្រហែលហើយថយនឹងគុំទៅមើលលើអរបាយការចាប់មនុស្សនោះសួរថាអាចចាប់នឹងវាបើមិនសិនអាកាដល់ចាប់មនុស្សគ្រឿងញៀនដាក់គុកនឹងនួនសុខារហូតមកទល់ឥឡូវនឹងអាម៉េចក៏វានៅតែច្រើនម៉េះចាក់ប៉លិសងប់មានន័យថាអត់សិទ្ធិភាពទេខ្ញុំសូមតារាកម្ពុជាត្រូវការនីតិសម្បទាច្រើនណាស់បងប្អូនចំណាយពេលរយៈពេល5ទៅ10ឆ្នាំទុកស្កាត់ហើយកែប្រែនីតិសម្បទាបង្កើតជំនាញដល់យូរយូរទៅទៅជារឿងកប្លុកកប្លែងបលិសហើយនឹងពួកគ្រឿងញៀនបលិសឲ្យចោលជឿងញៀននឹងវាទៅជាគ្នាទៅជាពួកម៉ាឲ្យចាប់បលែងបលែងចាប់ចាប់បលែងបលែងចាប់ចិត្តទោះគ្រឿងញៀនមានទោសណាប្រហារជីវិតនៅស្រុកខ្មែរមានទោសណាដាក់ទុកមានទោសណាដាក់គុកមួយជីវិតមានទោសហើយណានៅនេះអត់ដល់បើសិនប្រហារជីវិតនឹងប្រហារមួយថ្ងៃមួយថ្ងៃនឹងរវល់អត់មានធ្វើអីទេរវល់តែប្រហារជីវិតណាពេលគ្រូវាចើពេកនយោបាយគ្រឿងញៀននៅស្រុកខ្មែរសូនបងប្អូនវាស្អីបងប្អូននឹងស្រាប់ហើយនេះចំណុចមួយខ្ញុំភ្លេចនិយាយត្រឡប់ទៅប្រធានបទទី2វិញទី1វិញពេជ្រអ៊ីមកំសុកក៏ថាហ៊ុនសែនកំពុងរៀបចំអ្នកជំនាញហែកលួចលុយធនាគារអន្តរជាតិពីព្រោះរដ្ឋាភិបាលអស់លុយដោយគាត់ថាដូចកូរ៉េខាងត្បូងអានេះខ្ញុំមិនដឹងទេតែខ្ញុំថាបើជាមិនអាចទេមែនទេតែជាមិនអាចមែនទេមិនអាចទៅដូចកូរ៉េត្បូងកូរ៉េត្បូងវាធ្វើអញ្ចឹងបានណាវាមាននុយក្លេអ៊ែរហ៊ុនសែនអត់មាននុយក្លេអ៊ែរផងប៉ុន្តែគាត់ថាចេះកំសុកគាត់ជ្រៅមកណាគាត់អាចមើលធ្លុះមើលអ្វីដែលសូនតារាមើលមិនដឹងប៉ុន្តែបើតាមខ្ញុំមើលទៅអានឹងបើហៅថាបើប្របាក់ដូចទេវាមានចំណុចតូចមួយមិនថាមិនអាចទេប៉ុន្តែមានចំណុចតូចមួយមិនថាបើសន្និដ្ឋានដូចគាត់ថាណែឥឡូវហ៊ុនសែនកំពុងតែរៀបចំធ្វើអញ្ចឹងតែម្ដងអាចមានចំណុចតូចមួយប៉ុន្តែវាស៊ីចង្វាក់បងប្អូនវាស៊ីចង្វាក់ថាវាអន់តើយើងសួរខ្លួនឯងមើលតើគ្រឿងញៀនក្នុងរយៈពេល1ឆ្នាំថយអត់ប្រហែលហើយខ្ញុំស្អប់ណាស់អាចចាប់មនុស្សបង្ខោះថតអួតនឹងអានឹងរូបសញ្ញារូបវីដេអូនៅក្នុងទូរទស្សន៍នៅក្នុងកាមេរ៉ាឥឡូវខ្ញុំសួរក្រោយពីថតក្រោយពីធ្វើរបាយការណ៍នឹងហើយតើវាបានអីតើ
រដ្ឋាភិបាលមួយធ្វើការដើម្បីតែរបាយការណ៍ខ្លាច់ហ៊ុនម៉ាណែតស្ដីឲ្យខ្លាច់រដ្ឋមន្ត្រីក្រសួងការនៅក្រសួងមហាផ្ទៃស្ដីឲ្យខ្លាច់មេស្រីឲ្យរួចខ្លួនឬក៏យើងបដិញ្ញាចិត្តដើម្បីសម្អាតកម្ពុជាណាមកម៉ៃឬក៏យើងបដិញ្ញាចិត្តដើម្បីសម្អាតកម្ពុជាបើថាយើងធ្វើការគ្រាន់តែចង់របាយការណ៍មួយខែនឹងមិនអប់សុកចាប់មួយថតកពាត់ដៃទៅចាប់បញ្ជូននៅគុកអត់អស់វាកើនបើខ្ញុំសួរថាបើការចាប់មនុស្សនឹងណាចាប់អ្នកគ្រឿងញៀនខ្ញុំមិនពីខ្ញុំប្រឆាំងនឹងការចាប់ចាប់ចុះបើតែសួរចាប់ធ្វើអីបើគ្រាន់តែចាប់ថតទៅយើងទៅដាក់គុករហូតបើទោះឥឡូវមិនក៏វាអត់ថយមិនក៏កើនទៅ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 យើងតតែមាននីតិសម្បទាមានមុខរបរវិជ្ជាជីវៈកែប្រែមនុស្សគ្រប់គ្រងចាប់បានប្រមាណចាប់បាន100អ្នកត្រូវធានាថាយ៉ាងហោចណាស់ក៏60អ្នកដែរកែប្រែនីតិសម្បទាត្រឡប់ទៅមនុស្សធម្មតាវិញដាំធ្វើចំការអីវិញហើយខាមហ៎វាអត់មានក្បួនលងងបងអូនតលងមូលនេះធ្លាប់មានគេផ្ញើវីដេអូហ៊ុនម៉ាណែតមិនដឹងគាត់ឌីមដាមឲ្យខ្ញុំឬឌីមដាមឲ្យអ្នកណាគាត់និយាយចំឈ្មោះផងផៃសានលីគាត់ថាម្នាក់នៅអឺរ៉ុបរៀនក្មេងក្មេងមានសនរាក៏ក្មេងនៅអឺរ៉ុបកំសុកក៏ក្មេងនៅអឺរ៉ុបមែននេះអវណ្ណដេតឆាំចានីក៏ក្មេងនៅអឺរ៉ុបប៉ាងសឹកខឿនក៏ក្មេងនៅអឺរ៉ុបដែរក្នុងចំណោមនឹងខ្ញុំវាកំសុកក្មេងជាងគេប៉ាងសឹកខឿននៅថ្មៃសវណ្ណភូមិឆាំចានីម៉ៃណាក់អានឹងសេរីមុនសនរាប្រហែលជា5 6ឆ្នាំព្រោះនៅរៀនដឹងខ្ញុំហៅបងទាំងអស់មែនបើខ្ញុំវាកំសុកអានឹងរៀនឆ្នាំជាមួយគ្នាយល់ទេកំសុករៀនកំសុកឲ្យខ្ញុំរៀនចប់ឆ្នាំដូចគ្នាណាអើទៅជាមួយគ្នាអានឹងប្រហែលជាក្មេងជាងគេព្រោះមិនដឹងគាត់សម្ដៅលើរាថាក្មេងនៅនៅអឺរ៉ុបនោះចេះនោះចេះអានោះស្អីក៏ចេះសពមុខអាគេនៅក្នុងនេះល្ងងអើបើឯងដឹងថាឯងល្ងងដែរមិនក៏ឲ្យខ្ញុំមិនឲ្យខ្ញុំទៅដឹកនាំហើយអង្គុយថាម្ដងមកខ្ញុំធ្វើខ្ញុំអត់ថាអីទេឧទាហរណ៍បើថាខ្ញុំហ្នឹងណាពេចអ៊ីមអ្នកកូនអ្នកកំពតខ្ញុំគាត់តែចង់និយាយទៅតើគេនិយាយនឹងខុសអីហាបើសិនជាគេនិយាយនឹងវាអត់ដូចអានឹងយើងតបគេដោយចំណេះកុំតបដោយអត់ទឹកដមហ្នឹងមិនថាស្ដាប់សូនតារាកានបញ្ញាផ្លែស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដមមែនទែននេះខ្ញុំថាអូរបបហ៊ុននឹងខុសនីតិវិធីខ្សោយការចាប់គ្រឿងញៀនដបងចាប់ដបងមានតែក្នុងក្រុងដល់ចាប់យូរទៅឡើងដល់ផ្សារចាប់យូរទៅចូលដល់សាលាចាប់យូរទៅចូលដល់ពេញភូមិអញ្ចឹងអានឹងវាអប្សរិទ្ធភាពមនុស្សដែលធ្វើការអត់ចេះគិតអត់ដឹងថាអានឹងវាមានប្រសិទ្ធភាពប៉ុណ្ណាអប្សរិទ្ធភាពណាអត់មានយុទ្ធសាស្ត្រអត់មានការកែប្រែអីណាត្រូវតែនិយាយថាអាការចាប់មនុស្សក្មេងជួញដូរប្រើប្រាស់ជួញដូរវាពួកគ្រឿងញៀនគេច្រើនតែឲ្យជួញដូរប្រើប្រាស់អាកតិកម្មហ្នឹងយកវាទៅដាក់គុកកណ្ដាលខាតបាយគុកងាប់មកគឺត្រូវតែរត់នេះកិច្ចសកម្មប្រតិបត្តិការអីមួយកែប្រែនីតិសម្បទានិងជំនាញវិជ្ជាជីវៈមិនបាន 100% ទេឧទាហរណ៍ដូចខ្ញុំថាចាប់100បានតែ50អ្នកកែប្រែក៏បានប៉ុន្តែនេះចាប់100កើន200ចាប់200កើន300នីតិវិធីយើងវាអត់ហើយអញ្ចឹងអានយុវជនខ្ញុំចង់និយាយថាដែលហ៊ុនសែនមិនខ្លាចគឺយុវជនគ្រឿងញៀនកាប់សម្លាប់ណាប្លន់ឪពុកម្ដាយកាប់ចាក់បលីហ៊ុនសែនអត់ភ័យហ៊ុនសែនទៅភ័យយុវជនដែលព្រួយបារម្ភខ្លាចបាត់បង់ទឹកដីទៅវិញសំរងស៊ីគាត់ហៅថាឃ្លុកលិចបែងដែកវិញនេះហើយប្រទេសកម្ពុជាមេដឹកនាំគេត្រូវព្រួយបារម្ភរឿងពួកគ្រឿងញៀនយុវជនខូចខួរក្បាលបំផ្លាញប្រទេសជាតិនេះដែលវាធ្វើឲ្យប្រទេសនឹងវាអត់ទៅមុខរួចហ៊ុនសែនបែរទៅជាអត់បង្ក្រាបដូចខ្ញុំថាចឹងមិនមែនទៅបង្ក្រាបចាប់បើបង្ក្រាបចាប់យកពលវាទៅវាយចឹងអានឹងវាអត់ប្រសិទ្ធភាពទេត្រូវចាប់
នីតិសម្បទាវិជ្ជាជីវៈនិងបង្ការអាថ្មីតែទុកអាចបង្ការអាថ្មីកុំឲ្យចូលមែននេះអត់មាននីតិវិធីធ្វើអាហ្នឹងអត់ព្រួយបារម្ភរឿងយុវជនដែលក្លត់សតិដោយសារគ្រឿងញៀនដែលខូចខួរក្បាលបំផ្លាញអនាគតប្រទេសជាតិបំផ្លាញខ្លួនឯងប្រទេសជាតិទៅស្អីស្អីឬមួយខ្ញុំចោទជាសំណួរសួរថាចេះសម្ដេចទុកឲ្យប្រជាជនយុវជននឹងឈួតស្រួលកុំឲ្យពួកគេមានខួរក្បាលទៅគិតប្រទេសជាតិគិតត្រឹមតែមកឈួតបលិវ័យបលិចតទៅមនុស្សទុំខ្សោយមនុស្សសង្គមនឹងមានជំងឺស្រួលសម្ដេចដឹកនាំប្រទេសបើសម្ដេចមិនឲ្យមានគ្រឿងញៀនបំផ្លាញខួរក្បាលយុវជនទេយុវជននឹងខ្លាំងខ្ញុំសង្ស័យតែអញ្ចឹងបងប្អូនសង្ស័យតាំងអាគូលអានេះឲ្យយុវជនមានគ្រឿងញៀនមានអីបំពល់មនុស្សឲ្យអស់ហ្នឹងពួកចង់និយាយថាចង់ចូលផ្លាន់ផ្ទះមួយទៅបំពល់មនុស្សសង្ស័យថាហ្នឹងជាល្បិចបំពល់យុវជនឲ្យអស់ដើម្បីគ្រប់គ្រងប្រទេសណាពួកវាអត់មានឃើញអានោះវាអត់មានសញ្ញាមួយណាដែលបញ្ជាក់ថាវាជាសច្ចធម៌ចង់បង្ក្រាបណាអញ្ចឹងបើដូចខ្ញុំគាត់ថាបើមនុស្សរបស់ទៅព្រួយបារម្ភទៅខ្លាចមិនព្រួយបារម្ភមិនខ្លាចអារឿងយុវជនដែលអត់ទទួលបានការអប់រំដែលស្លាប់ខួរក្បាលដែលត្រូវបំពល់ឫសាគ្រឿងញៀនទៅព្រួយបារម្ភរឿងយុវជនដែលស្អប់អយុត្តិធម៌ទៅព្រួយបារម្ភរឿងយុវជនដែលព្រួយបារម្ភខ្លាចបាត់បង់ទឹកដីទៅព្រួយទៅកំចាត់អានឹងវិញតើសំជាអ្នកដឹកនាំប្រទេសទេឥឡូវខ្ញុំសួរមើលនៅលើពិភពលោកប្រទេសរុស្ស៊ីក៏ដោយប្រទេសយួនក៏ដោយតើរដ្ឋាភិបាលត្រេកអរនឹងយុវជនដែលព្រួយបារម្ភខ្លាចបាត់បង់ទឹកដីដែលព្រួយបារម្ភពីសង្គមជាតិដែលព្រួយបារម្ភពីនៃយុត្តិធម៌ឬក៏រដ្ឋាភិបាលព្រួយបារម្ភពីយុវជនដែលខូចខួរក្បាលនេះបំផ្លាញដោយសារគ្រឿងញៀនឆ្លោយសំណួរសោនារានៅកម្ពុជាហ៊ុនសែនចង់មើលទៅអត់មនុស្សដែលព្រួយបារម្ភរឿងបាត់បង់ទឹកដីព្រួយបារម្ភរឿងទឹកដីព្រួយបារម្ភរឿងយុត្តិធម៌ព្រួយបារម្ភរឿងមនុស្សធម៌ព្រួយបារម្ភរឿងការដឹកនាំប្រទេសជាតិទៅជាសត្រូវរបស់ហ៊ុនសែនទៅវិញឯចំណែកយុវជនដែលកលោកខួរក្បាលខ្ទេចដោយសារគ្រឿងញៀនទៅជាមិនមែនជារឿងធំដុំកម្ពុជាវិនិច្ឆ័យហើយប្រិយជនិត Share រូបនេះទៅកាន់ប្រិយជនិតដទៃទៀតទូរទស្សន៍សូនតារាធនចន្ទថាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់និយាយឲ្យខ្លីមួយម៉ាត់ហ៊ុនសែនខ្លាចយុវជនពីព្រោះយុវជន 80% អត់គាំទ្រហ៊ុនសែនប្រិយជនិតដោយសារតែពេលវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមនឹងចប់អរគុណប្រិយជនិតដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតចប់ Share វីដេអូនេះទៅកាន់ប្រិយជនិតដទៃទៀតទូរទស្សន៍សូនតារាត្រាប់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាផ្លែស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដោះមែនតែនស្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍សូនតារាវណ្ណសានស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតយើងជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃក្រោយតាមពេលវេលានឹងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី